ងាយចាំ អឥឡូវនេះចូលចំការទួល ងាយអស់ហើយ ភូមិសំពរដាក់នៅក្រុមទី2នេះខាងបងអចំការទួលមានថៃសម្បូរឈឿនវត្តយឿងបោយហឹមចន្ទថនហឹមចន្ទថនបាទសូមបងប្អូនយើងដែលនៅខាងមុខឯងអាចទៅយកកៅអីយកមកអង្គុយហ្នឹងបានកុំឈរព្រោះតែឈរវាក្តៅបាទអញ្ជើញទៅយកកៅអីមួយមួយម្នាក់មកបាទនោះអង្គុយដូចគេនោះ អញ្ជើញមកអញ្ជើញកាន់កៅអីមួយមួយម្នាក់ហើយ ចាស់អស់ហើយ អង្គុយខាងមុខចឹងមកបាទ ក្តៅអាអានេះក្មេងយ៉ាងណី ហើយអ្នកដែលដាក់ហើយ អត់ចេះក្តៅទេ កុំដកបាទកុំរើចង់បានមុនចង់បានក្រោយបើសិនជាយើងចង់នៅដកពេលនេះត្រូវតែទុកនៅហ្នឹងហើយបើអត់ទេខ្ញុំសូមបញ្ជាក់បន្ថែមថាអាចអញ្ជើញទៅផ្ទះបានហើយយើងនិយាយមកវិញថាចុះឃើញចែកបានថ្ងៃហ្នឹងអត់ទេអត់អាចមួយថ្ងៃហ្នឹងហើយអស់ទេអញ្ចឹងពុកម៉ែបងប្អូនដែលអាចទំនេរចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអាចអញ្ជើញទៅការិយាល័យភូមិបាលនៅរដ្ឋបាលស្រុក បសែតដោយមិនចាំបាច់រងចាំនៅនេះទេបាទបងប្អូនថាអីខ្ញុំសៅរ៍អាទិត្យទំនេរតែអាទិត្យអាចរងចាំបានបាទ បាទទទួល ដាក់អោដាក់អោ ហេមើលភូមិសំពរសំពរណា អសូមយើងខាងមុខនេះយកកៅអីមកអង្គុយដូចគេនោះបាទដូចក្រុមមួយហ៎បាទអញ្ជើញទាញកៅអីមួយមួយម្នាក់មកអង្គុយដូចគេកុំឈរ ប្រាប់អត់ចេះរឹងលីង ឡងហើយអោនាមដូចមានម៉ែចាំមើលអសូមចំការទួលបន្តទៀតឈឿនវត្តឡុងភិរុន ម៉ុងធីបម៉ុងធីមបាទឡុងភិរុនឈឿនវត្តអ៊ុយសមន្តាហឹមចន្ទថាបាទញងចន្ទថាសេងស្រួចញងចន្ទថាអាញងចន្ទណាបាទកឹមសាំងពេជ្រសុភ័សសឹមសុខនឡុងភិរុមឡុងភិរុនថៃសម្បូរហឹមចន្ទថន អ៊ំផលពេជ្រវងឡុងភិរុនហឹមចន្ទថនថៃវណ្ណាហ៊ានណារាអោកចិន្តាអោកចិន្តា